ខេត្តពោធិ៍សាត់របស់យើងនេះព្រឹកនេះវិញសម្បត្តិកិច្ចបាសហការបង្ក្រាបនៅឧបករណ៍ខុសច្បាប់បាសស្ដីពីជលផលនៅខាងយើងស្រុកក្រកោក៏ដូចជាស្រុកកណ្ដៀងខេត្តពោធិ៍សាត់ យ៉ាងហើយណាបាត្រីចម្រុះល្អិតល្អិតប្រមាណចំនួន100គីឡូក្រាមត្រូវបានសម្បត្តិកិច្ចបង្ក្រាបចេញពីឧបករណ៍ចាប់ត្រីរបស់ជនប្រព្រឹត្តបទុបីជាមន្ត្រីស្ថាប័នជំនាញពាក់ព័ន្ធអាជ្ញាធរមានសម្បត្តិកិច្ចមូលដ្ឋានសហការចុះធ្វើការផ្សព្វផ្សាយនារដូវបិទនេសាទគឺរដូវត្រីពងក៏ដោយនេះបញ្ជាក់តាមការបញ្ជាក់ពីមន្ត្រីជំនាញផ្នែករដ្ឋបាលជលផលក្រកនិងរាំងទិលនីព្រឹកថ្ងៃទី នេះព្រឹកថ្ងៃអាទិត្យបាទ7កើតខែស្រាបឆ្នាំរួងឆោស័កពុទ្ធសករាជ2568ត្រឹងនឹងថ្ងៃទី11ខែសីហាឆ្នាំ2024ប្រពន្ធព័ត៌មានពីមន្ត្រីជំនាញខាងលើបានដឹងដែរថាករណីកម្លាំងសហការចោះត្រួតពិនិត្យទប់ស្កាត់និងបង្ក្រាបនៅបទល្មើសជលផលខាងលើធ្វើឡើងនៅផ្ទៃបឹងទន្លេសាបត្រង់ចំណុចជ្រោយស្ដីស្ថិតនៅក្នុងភូមិត្រពាំងរំដិញឃុំក្បាលត្រាចស្រុកក្រកោខេត្តពោធិ៍សាត់ លទ្ធផលបំផ្លាញចោលនៅឧបករណ៍ជីវធុតាងរបាំងស្បៃមុងចំនួន5ខ្សែស្មើនឹង8ប្រមាណ10,000បាទចិស័យ1,000កៅសម៉ែត្រគឺក្បាលបបាទហើយក្បាលបចំនួន6គ្រឿងបាទបង្គោលចំនួន360ដើមចាក់លែងត្រីចម្រុះបាទល្អិតល្អិតចូលបឹងទន្លេសាបធម្មជាតិគឺចំនួន70គីឡូក្រាមផងដែរ ខណៈស្ថានភាពកម្ពុជាទឹកទន្លេនៅស្ថានីយ៍ជលផលបាទចិស័យជលសាស្ត្របឹងទន្លេសាបកំពុងលួងមានកម្ពស់ប្រវែង4.11ម៉ែត្រប្រពន្ធបញ្ជាក់ទៀតថានៅក្នុងនោះកម្លាំងបន្តសហការចុះអនុវត្តនៅក្នុងឃុំក្បាលត្រាចដដែលនៅក្នុងបឃុំរាំងទិលស្រុកកណ្ដៀងខេត្តពោធិ៍សាត់ថែមទៀតលទ្ធផលបំផ្លាញចោលនៅឧបករណ៍ដែលជីវធុតាងគឺរបាយស្បៃមុងដែលចំនួន 13.40ម៉ែត្រក្បាលបចំនួន24មាត់បាទបង្គោលចំនួន230ដើមនិងចាក់លែងត្រីចម្រុះល្អិតៗចំនួន30គីឡូក្រាមថែមទៀតផងប្រពន្ធដដែលបន្តទៀតថាបើការកិច្ចសហប្រតិបត្តិការចុះបង្ក្រាបនិងត្រួតពិនិត្យទប់ស្កាត់បាទបទល្មើសស្ដីពីជលផលខាងលើនេះគឺបន្តធ្វើមិនដកដៃទេ ព្រោះនេះជារដូវបិណ្ឌនេសាទបើទោះបីជាក្រុមជនប្រព្រឹត្តលួចលាក់ធ្វើនេសាទនៅតំបន់ព្រៃក្រាស់ឬស្មៅក្រាស់មានបផលលំបាកក្តីយ៉ាងណាក៏ដោយដោយឡែកលោកជំទាវកែស៊ូនសុភីសសុខាត្រូវបានប្រកាសជាប្រធានកិត្តិយសសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍក្រសួងមហាផ្ទៃ សំណាក់កទេសង្គហបណ្ឌិតម៉ែនសំអនឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជានៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានសភាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍនារីរុស្ស៊ីថ្ងៃទី11ខែសីហាឆ្នាំ2024បានអញ្ជើញជាអធិបតីក្នុងពិធីប្រកាសសមាសភាពថ្មីសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍក្រសួងមហាផ្ទៃនៅក្រោមការកែសម្រួលសមាសភាពថ្មីដោយមានលោក ជំទាវកែស៊ូនសុភីសសុខាប្រធានកិត្តិយសគណៈដៃលោកជំទាវជូប៊ុនអ៊ីងរដ្ឋលេខាធិការក្រសួងមហាផ្ទៃជាប្រធានសាខាសមាគមក្នុងឱកាសនោះឯកឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានលើកឡើងថាផ្នែកតាមការផ្នែកតាមវិរសាស្ត្របញ្ចកោដំណាក់ការទី1អាណត្តិទី 7រដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីបានលើកឡើងក៏ចាយចិត្រៃបានលើកកម្ពស់សកម្មភាពស្ត្រីយកចិត្តទុកដាក់លើកស្ទួយតម្លៃស្ត្រីលើកកម្ពស់សហភាពស្ត្រីលុបបំបាត់ការរើសអើងងាយរងស្ត្រីងាយរងគ្រោះនិងជំរុញស្ត្រីក្នុងការធ្វើសេចក្តីសម្រេចនិងការងារនយោបាយការងារសេដ្ឋកិច្ចសង្គមដោយស្ត្រីជាកម្លាំងចលករដែលមិនអាចខ្វះបាន មានប្រសាសន៍ក្នុងពិធីនេះសម្ដេចកតិសង្គហបណ្ឌិតម៉ែនសំអនបានចូលរួមអបអរសាទរចំពោះលោកជំទាវកែស៊ូនសុភីសសុខាដែលបានត្រូវប្រកាសជាប្រធានកិត្តិយសសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍក្រសួងមហាផ្ទៃនិងបានផ្ដំផ្ញើដល់គណៈកម្មការសាខាសមាគមនារីក្រសួងដែលបាន ប្រកាសកែសម្រួលនិងបំពេញបន្ថែមសមាសភាពនាថ្ងៃនេះឲ្យបានឲ្យបន្តការខិតខំប្រឹងប្រែងគ្រប់គ្រងសកម្មភាពដូចជាការពង្រឹងរបៀបរបបធ្វើការ
ចេះបែងចែកទូនាទីភារកិច្ចទទួលខុសត្រូវទៅលើថ្នាក់ដឹកនាំនៃគណៈកម្មការសមាគមនារីសាខាអនុសាខាទូទាំងអង្គភាពឲ្យបានកាន់តែទូលំទូលាយនិងស៊ីជម្រៅទៅតាមគោលនយោបាយរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាដែលបានទទួលស្គាល់ស្ត្រីគឺជាឆ្អឹងខ្នងដ៏រឹងមាំនៃសេដ្ឋកិច្ចនិងសង្គមជាតិរបស់យើងទាំងអស់គ្នាសម្ដេចកទេសង្កេហបណ្ឌិតបានគូបញ្ជាក់ថាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍគឺជាសមាគមដែលបានបន្តវេនពីសមាគមនារីសង្គ្រោះជាតិកម្ពុជាដែលត្រូវបានបង្កើតតាំងពីថ្ងៃទី2ខែធ្នូឆ្នាំ1978ដោយបានចាប់កំណើតឡើងក្នុងកលតិសាដែលប្រទេសជាតិជួបនៅគ្រោះមហន្តរាយបង្កឡើងដោយរបបប្រល័យពូជសាសន៍ក្នុងចន្លោះពីឆ្នាំ1975ដល់ឆ្នាំដល់ដើមឆ្នាំ1979ក្នុងពេលនេះក្នុងរយៈពេលនេះចលនាសង្គមចាជាស្រ័យចលនាសម្ព័ន្ធសង្គមជាតិទាំងមូលត្រូវបានបំផ្លាញដល់ឬគុលទឹកដីកម្ពុជាទាំងមូលពុះពេញទៅដោយគំនរភេផង់និងជោគជន់ដោយឈាមនិងទឹកភ្នែកសម្ដេចកទេសង្កេហបណ្ឌិតបានបន្តថាក្រោយថ្ងៃមហាជ័យជំនះជាប្រវត្តិសាស្ត្រ7មករា1979សមាគមនារីបានប្រមូលផ្ដុំចងក្រងនារីជាក្រុមនិងបានបំផុសបងប្អូននារីគ្រប់ស្រទាប់រួមគ្នាជាកម្លាំងដ៏ខ្លាំងក្លាគាំទ្រនិងអនុវត្តគោលការណ៍11ខរបស់ចាអធិស្ឋានចាររបស់រណសេសាមគ្គីសង្គ្រោះជាតិកម្ពុជារួមចូលរួមយ៉ាងសកម្មក្នុងកិច្ចការស្ដារកសាងនិងការពារមាតុភូមិទប់ស្កាត់ការវិលមកវិញនៃរបបប្រល័យពូជសាសន៍និងបានសហការជាមួយនឹងក្រសួងស្ថាប័ននិងសមាគមនារីនៃបណ្ដាប្រទេសជាមិត្តជាច្រើនដើម្បីសុំជំនួយសង្គ្រោះបន្ទាន់ជួយដល់នារីដែលកំពុងតែជួបការលំបាកក្នុងជីវភាពនិងបានខិតខំពង្រឹងនិងជំរុញសកម្មភាពដែលផ្ដោតសំខាន់លើការបង្កើតគោលនយោបាយដើម្បីសិទ្ធិការពារស្ត្រីនិងកុមារអប់រំស្ត្រីឲ្យកសាងគ្រួសារដែលមានសុភមង្គលរបៀបរស់នៅមានសីលធម៌ល្អលើកកម្ពស់និងដល់អំណោយដល់ស្ត្រីក្នុងជីវិតប្រចាំថ្ងៃដែលនាំទៅដល់ការផ្ដល់អំណាចក្នុងសង្គមនិងនយោបាយលើកកម្ពស់សមភាព gender ការការពារសិទ្ធិស្ត្រីការពារស្ត្រីពីការរំលោភបំពានក្នុងគ្រួសារពិសេសគឺបានខិតខំប្រឹងប្រែងបណ្ដុះបណ្ដាលនិងពង្រឹងសមត្ថភាពស្ត្រីដើម្បីបង្កើនចំនួនស្ត្រីក្នុងដំណែងក្នុងវិស័យនយោបាយនិងការសម្រេចចិត្តជាដើមផងដែរក្រមសង្គ្រោះមហន្តរាយត្រៀមចេញប្រតិបត្តិការសង្គ្រោះពលរដ្ឋដែលជួបគ្រោះទឹកជំនន់លោកឧត្តមសេនីយ៍តោសុំសំណាងមេបញ្ជាការបញ្ជាការដ្ឋានទ័ពពិសេសកងទ័ពជើងគោកបានចេញបញ្ជាជាបន្ទាន់ដល់កងទ័ពទាំងអស់និងអង្គភាពប្រតិបត្តិសង្គ្រោះមហន្តរាយឲ្យត្រៀមលក្ខណៈជាស្រេចក្នុងការបំពេញភារកិច្ច24ម៉ោងត្រៀមជួយប្រជាពលរដ្ឋដែលរងគ្រោះដោយទឹកជំនន់ខណៈភ្លៀងធ្លាក់ខ្លាំងការបញ្ជាការចេញបញ្ជានេះធ្វើឡើងនាឱកាសចុះត្រួតពិនិត្យការត្រៀមលក្ខណៈទាំងសម្ភារៈសង្គ្រោះមហន្តរាយនិងការត្រៀមកម្លាំង24ម៉ោងលើ24ម៉ោងរបស់ក្រមរុករកនិងសង្គ្រោះមហន្តរាយលេខ723នៃបញ្ជាការដ្ឋានកងទ័ពពិសេសកងទ័ពជើងគោកកាលពីថ្ងៃទី10ខែសីហាឆ្នាំ2024នេះឱកាសនោះលោកស៊ុំសំណាងក៏បានវាយតម្លៃខ្ពស់ដល់នាយទាហានរងនិងពលទាហាននៃបញ្ជាការដ្ឋានកងទ័ពទាំងអស់ដែលជានិច្ចកាលបានខិតខំប្រឹងប្រែងយកអស់កម្លាំងកាយចិត្តក្នុងការជួយសង្គ្រោះមហន្តរាយជួយសង្គ្រោះមហន្តរាយនាពេលកន្លងមកជាមួយគ្នានេះលោកបានក្រើនរំលឹកឲ្យត្រៀមលក្ខណៈឲ្យបានល្អប្រសើរនិងត្រូវសិក្សារៀនសូត្របន្ថែមលើមុខជំនាញប្រើប្រាស់ជួសជុលឧបករណ៍សង្គ្រោះឲ្យបានស្ទាត់ជំនាញត្រូវចេះគោរពស្រឡាញ់និងសាមគ្គីភាពឲ្យបានស្អិតរមួតដើម្បីធានាសុវត្ថិភាពនៅពេលអនុវត្តការងារទទួលបានជោគជ័យដោយឡែកទេសរដ្ឋមន្ត្រីគុនគីម
អនុប្រធានទី1គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានដឹកនាំក្រុមការងារចុះត្រួតពិនិត្យការខូចខាតដំណាំស្រូវរបស់ប្រជាកសិករនិងផ្ទះប្រជាពលរដ្ឋដែលរងការខូចខាតជាបន្តបន្ទាប់នៅតាមបណ្ដាខេត្តរងគ្រោះទឹកជំនន់ខេត្តដែលរងគ្រោះនោះរួមមានខេត្តព្រះវិហារខេត្តស្ទឹងត្រែងខេត្តកំពង់ធំខេត្តកំពង់ចាមខេត្តកំពតខេត្តព្រះសីហនុនិងខេត្តកណ្ដាលនិងខេត្តកោះកុងជាដើមយោងតាមការព្យាករណ៍ស្ដីពីស្ថានភាពអាកាសធាតុកម្ពុជានិងរងឥទ្ធិពលព្យុះទី5ឈ្មោះម៉ារីយ៉ាស្ថិតនៅសមុទ្រចិនខាងកើតធ្វើឲ្យខ្យល់មូសុងនិរដីដែលបក់លើសមុទ្រនិងឈូងសមុទ្រថៃគ្របដណ្ដប់លើសមុទ្រចិនខាងត្បូងភាគកណ្ដាលនៃអាងទន្លេមេគង្គនិងលើព្រះរាជាណាចក្រកម្ពុជាស្ថានភាពបែបនេះនឹងធ្វើឲ្យតំបន់វាលទំនាបតំបន់ខ្ពង់រាបនិងតំបន់មាត់សមុទ្រនៅកម្ពុជាមានខ្យល់បក់និងភ្លៀងជាប់ចាប់ពីថ្ងៃទី10ដល់ថ្ងៃទី12ខែសីហាឆ្នាំ2024នេះក្មេងប្រុស2នាក់បាទដែលគ្រូចាប់បានជក់បារីអគិសនីហើយមិនហ៊ានចូលផ្ទះបាទខ្លាចឪពុកម្ដាយស្ដីបន្ទោសពេលនេះគឺរកឃើញវិញហើយបាទនៅបន្ទាប់ពីមានការបង្ហោះចែកចាយបន្តគ្នាពាក់ព័ន្ធទៅនឹងបាត់នៃកុមារា2នាក់បាទដែលជាក្មេងល្អល្អណាស់បាទលួចជក់បរិយាកិសនីឥឡូវហ្នឹងឪពុកម្ដាយលែងហ៊ានឲ្យលែងហ៊ានចូលផ្ទះខ្លាចឪពុកម្ដាយស្ដីឲ្យបាទក៏ដើរហៅទៅដល់ណាទេឥឡូវយើងលំអិតទាំងអស់គ្នាក្មេងប្រុសអាយុក្រោម10ឆ្នាំ2នាក់បើជាសិស្សសានុសិស្សសាលាបឋមសិក្សារិស័យកែវត្រូវបានបាត់ខ្លួនរកមិនឃើញត្រឡប់មកផ្ទះវិញបន្ទាប់ពីជួបបារីអគិសនីក្នុងសាលាហើយត្រូវបានគ្រូនាយកចាប់បានហើយរាយការណ៍ជូនទៅឪពុកម្ដាយជាហេតុធ្វើឲ្យក្មេងៗទាំង2នាក់នោះមិនហ៊ានចូលផ្ទះនឹងហើយក៏ព្រោះតែខ្លាចដោយសារតែឪពុកម្ដាយស្ដីបន្ទោសបាទឬវាយពួកគេជាក់ស្ដែងនៅត្រឹកបាទនៅព្រឹកថ្ងៃទី21បាទចេះ11បាទខែសីហាឆ្នាំ2024ឪពុកម្ដាយបានរកពួកគេឃើញនៅផ្លូវអូតែលសុខាជ្រោយចង្វាបាទសិស្សានុសិស្សទាំងពីរនោះបាទទី1បាទគឺឈ្មោះថាសសកដពេលប្រុសអាយុ8ឆ្នាំស្នាក់នៅផ្ទះលេខ302ផ្លូវបេតុងភូមិបឹងសាឡាងសង្កាត់រសីកែវខណ្ឌរសីកែវរាជធានីភ្នំពេញទី2ឈ្មោះវតចណូតូបាទអីឈ្មោះវិញអន្តិតនេះបាទភេទប្រុសអាយុនឹងគឺ10ឆ្នាំស្នាក់នៅផ្ទះលេខ950ភូមិមិត្តភាពសង្កាត់រសីកែវក្រុងខណ្ឌរសីកែវរាជធានីភ្នំពេញសូមបញ្ជាក់ថាថ្ងៃទី11ខែសីហាយើងនេះឯងវេលាម៉ោង 9:30 នាទីនៅសាលាបឋមសិក្សារសីកែវគឺបានប្រកាសបាត់ក្មេង2នាក់បន្ទាប់ពីនាយកសាលាបានចាប់សិស្សានុសិស្ស2នាក់នោះដែលកំពុងតែសងំជក់បរិយាអេឡិចត្រូនិកបាននៅក្នុងសាលាដែលវ័យពួកគេនឹងគឺទើបតែ6និង7ឆ្នាំប៉ុណ្ណោះបានហើយបន្ទាប់ពីចាប់ពួកគេរួចយកមកការិយាល័យសិស្សដើម្បីអប់រំណែនាំបាទលោកគ្រូអ្នកគ្រូក៏បានរៀបការជូនទៅអាណាព្យាបាលបឋមតាទេតែចាប់កូនគេបានហើយយើងត្រូវតែជូនដំណឹងថាពួកគាត់នឹងធ្វើអីបាទដើម្បីឲ្យដឹងរឿងអំពីកូនកូនគាត់ដើម្បីអប់រំណែនាំផ្ដាច់ការជក់បារីបាទទាំងពីសាលាផងហើយយើងនៅផ្ទះក៏យើងជួយផងទៅហើយបន្ទាប់ពីរឿងរ៉ាវនេះកើតឡើងហើយបាទធ្វើឲ្យក្មេងៗទាំងពីរនោះគឺគាត់មិនហ៊ានចូលផ្ទះហ្នឹងហើយមិនហ៊ានចូលផ្ទះមកយប់បាទធ្វើឲ្យពុកម្ដាយនឹងគឺជ្រួលច្បល់ស្វែងរកគ្រប់ទីកន្លែងតែម្ដងហើយមិនថាកន្លែងណាទេសំបីតវត្តអារាមនឹងគឺអត់សល់ទេតរអស់ហើយបាទហើយក៏ពុកម្ដាយគាត់នឹងក៏ធ្វើការជូនដំណឹងទៅកាន់ក្រមព័ត៌មានដើម្បីជួយផ្សព្វផ្សាយជាសាធារណៈរកកូនរបស់គាត់ឲ្យបានដឹងហើយឲ្យពួកគេវិលត្រឡប់មកផ្ទះវិញបាទហើយក្នុងវីដេអូហ្នឹងគាត់បាននិយាយថាសុំតែកូនត្រឡប់មកផ្ទះវិញមកណាប៉ាម៉ាក់ហ្នឹងគឺមិនស្ដីបន្ទោសកូនទេត្រឡប់មកផ្ទះមកញ៉ាំបាយលេបថ្នាំហ្នឹងក៏ព្រោះកូនមានជំងឺប្រចាំកាយណាពុកម្ដាយភ័យព្រួយបារម្ភបារៀបរាប់ពីអាយុជីវិតខ្លាចបាត់បង់នោះបាទណាកូនគាត់ចិត្តខ្លាំងហើយលុះមកដល់ម៉ោងមកដល់ថ្ងៃទី11ខែសីហាឆ្នាំ2024នេះកុមារាទាំងពីរនាក់នេះត្រូវបានរកឃើញវិញនៅចំណុចស្ពានជ្រោយចង្វាដែលស្ថិតនៅសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញហើយដែលអ្នកលក់តាមផ្លូវហ្នឹងគាត់មើលវីដេអូទៅគាត់ឃើញហើយគាត់ស្គាល់ក៏គាត់តំណាក់តំណងទៅអាណាព្យាបាលពួកគាត់ទៅហើយគណៈពេលហ្នឹងគឺគណៈពេលដែលបាត់មកយប់ហ្នឹងគឺក្មេងទាំងពីរនោះបានប្រាប់ឲ្យថាគេទៅសម្រាក់នៅឯត្រើយមកខាងនៅតលេត្រើយមកខាងហ៎បាទគេថាចិត្តហ៊ានមែនតែនបាទហ្នឹងហើយ
នេះជាករណីដែលវាមិនគួរឲ្យកើតមានឡើងក្នុងសង្គមនាពេលបច្ចុប្បន្នទេបាទពាក់ព័ន្ធទៅនឹងបារីលិចតនេះយើងធ្លាប់បានចូលរួមជំរាបជូនហើយហើយឥឡូវហ្នឹងគឺប៉ះពាល់នឹងជាអត្តពលខ្លាំងមែនទែនយើងឃើញថាអាយុមិនទាំងដល់10ឆ្នាំផងចាទៅ10ឆ្នាំបាទច្រើនជាងគេហ្នឹង10ឆ្នាំទេចាអាតិចនោះ7ឆ្នាំហើយចេះជក់បារីលិចតនេះទៅហើយបាទហើយអញ្ចឹងទេសង្ឃឹមថាអាណាព្យាបាលក៏ណែនាំនឹងតាមដានក្រៅទៅពីការអន្តរាគមន៍របស់សមត្ថកិច្ចបង្ក្រាបក៏ដូចជាការចរាចរនៅបារីអេឡិចត្រូនិកបាទណានៅផ្ទះយើងមានឪពុកម្ដាយអាណាព្យាបាលនៅសាលាយើងមានលោកគ្រូអ្នកគ្រូជួយមើលទាំងអស់គ្នាចា៎សង្គមបច្ចុប្បន្នយើងគឺជាសង្គមអភិវឌ្ឍអញ្ចឹងអាចរន្តនៃការនាំចូលនៅផលិតផលចែកចាយនៅផលិតផលទំនើបអីផ្សេងផ្សេងហ្នឹងគឺវាជាមិនផុតទេបាទបើទោះបីជាសមត្ថកិច្ចយើងលោកប្រឹងប្រែងមកក្រាបដោយភ្លៀងរលឹមយ៉ាងណាក៏ដោយក៏វានៅតែចន្លោះប្រហោងតូចតូចហ្នឹងវានៅតែលិចចាញ់បានដដែលបាទចឹងយើងមានតែចូលរួមទាំងអស់គ្នាដើម្បីអនាគតបុត្រធីតាមុនយើងទាំងអស់គ្នាបាទចា៎មន្ត្រីទទួលបន្ទុកត្រួតពិនិត្យនិងដោះស្រាយបញ្ហាពលករតាមព្រំដែនបានជំរុញមន្ត្រីអនុវត្តច្បាប់ខិតខំដោះស្រាយភាពមិនប្រក្រតីនិងលុបបំបាត់ការយកកម្រៃក្រៅផ្លូវការសម្រាប់បំពេញបែបបទឯកសារធ្វើដំណើរចេញចូលតាមច្រកទ្វារព្រំដែនលោកសៀកសុជាតិរដ្ឋលេខាធិការក្រសួងការពារជាតិនិងជាអនុប្រធានគណៈកម្មការចំពោះកិច្ចត្រួតពិនិត្យនិងដោះស្រាយបញ្ហាដំណើរចេញចូលរបស់ពលករខ្មែរតាមព្រំដែនកម្ពុជាបានជំរុញបែបនេះពេលដឹកនាំកិច្ចប្រជុំបូកសរុបលទ្ធផលសកម្មភាពការងារឆមាសទី1ឆ្នាំ2024និងទិសដៅអនុវត្តបន្តនៃក្រុមការងារទី2របស់គណៈកម្មការចំពោះកិច្ចច្រកទ្វារអន្តរជាតិប៉ោយប៉ែតដែលបានប្រព្រឹត្តទៅនៅខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី9ខែសីហាឆ្នាំ2024នៃឱកាសនោះលោកសៀកសុជាតិបានពិនិត្យមើលនៅបញ្ហាប្រឈមនានាដែលបានកើតមានឡើងក្នុងពេលកន្លងមកព្រមទាំងបានដាក់ចេញនៅវិធានការដោះស្រាយឲ្យបានទាន់ពេលវេលាលោកក៏បានធ្វើឲ្យអាចារ្យសំទោសលោកក៏បានធ្វើការផ្សព្វផ្សាយគោលការណ៍និងបានដាក់ចេញនៅអនុសាសន៍មួយចំនួនសម្រាប់ធ្វើការលុបបំបាត់ភាពមិនប្រក្រតីបាតុភិបអសកម្មលុបបំបាត់ការយកកម្រៃក្រៅផ្លូវការក្នុងការបំពេញបែបបទឯកសារធ្វើដំណើរចេញចូលតាមច្រកទ្វារព្រំដែនរបស់បងប្អូនប្រជាពលរដ្ឋនិងពលករតាមរយៈកិច្ចប្រជុំនេះគឺបានពិភាក្សាការងារដែលត្រូវអនុវត្តជាក់ស្ដែងក្នុងការត្រួតពិនិត្យដោះស្រាយនិងដាក់ចេញវិធានការដល់ស្ថាប័នពាក់ព័ន្ធតាមបណ្ដាច្រកទ្វារព្រំដែនក្នុងការបម្រើសេវាជូនដល់ប្រជាពលរដ្ឋនិងពលករក្នុងការចេញចូលឆ្លងដែនមិនឲ្យមានការកកស្ទះនិងធានានៅភាពស្របច្បាប់ក្នុងការឆ្លងដែនចេញចូលរបស់ពួកគាត់បន្ថែមពីនេះលោកសៀកសុជាតិបានជំរុញឲ្យមានការពង្រឹងប្រព័ន្ធទូរស័ព្ទដោយត្រូវបានក្រុមទទួលការងារប្រចាំការត្រូវធ្វើការជាប់ជាប្រចាំដើម្បីដោះស្រាយបញ្ហាផ្សេងផ្សេងជូនសាធារណជននិងពលករលោកក៏បានលើកទឹកចិត្តឲ្យអាជ្ញាធរពាក់ព័ន្ធយកចិត្តទុកដាក់បន្ថែមទៀតក្នុងការសហការត្រួតពិនិត្យបាតុភិបអសកម្មផ្សេងផ្សេងចាប់ពីកម្រិតតូចតូចកុំឲ្យរារាំងដល់បញ្ហាធំដែលនាំឲ្យមានភាពរំខានការធ្វើដំណើររបស់ភ្ញៀវទេសចរនិងបាត់បង់ចំណូលថវិកាជាតិនាយកតកទូគមនាគមន៍កម្ពុជាបានចេញសេចក្តីប្រកាសព័ត៌មានថាកន្លងមកបុគ្គលមួយចំនួនបានធ្វើការផ្សព្វផ្សាយសារនិងមេតិកាខុសច្បាប់ពាក់ព័ន្ធនឹងល្បែងស៊ីសងអនឡាញរូបភាពនិងវីដេអូអាភិកុមារព័ត៌មានមិនពិតក្លែងបន្លំនិងបោកបញ្ឆោតដែលបង្កឲ្យមានផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សន្តិសុខស្ដាប់ធ្នាប់សង្គមនិងអ្នកប្រើប្រាស់សេវាទូគមនាគមន៍ដោយទទួលបានការសហការយ៉ាងជិតស្និទ្ធពីក្រសួងស្ថាប័នមានសមត្ថកិច្ចពាក់ព័ន្ធក៏ដូចជាសាពីសាធារណជននាយកតកទូគមនាគមន៍កម្ពុជាបានសហការជាមួយនឹងប្រតិបត្តិការទូគមនាគមន៍ធ្វើការបិទគប់ការចូលមើលគេហទំព័រនិងអាសយដ្ឋាន IP ពាក់ព័ន្ធនឹងសារនិងមេតិកាខុសច្បាប់ដោយមានជំរាបជូនខាងលើជាបន្តបន្ទាប់គឺសរុបចំនួន7323គេហទំព័រអាសយដ្ឋាន IP នេះពេលកន្លងមកដោយ like ថ្មីៗនេះគឺ no talk
ចៅជាស្រីណូតូកក៏បានចាត់វិធានការបិទគប់គេហទំព័រខុសច្បាប់ចំនួន1965នៅថ្ងៃទី6ខែសីហាឆ្នាំ2024និងចំនួន489ផ្សេងទៀតនៅថ្ងៃទី9ខែសីហាឆ្នាំ2024ណូតូកសូមអភិវនិយសូមអភិវនិយដល់សាធារណជនជនមេតាចូលរួមជាមួយនឹងណូតូកក្នុងការលើកកម្ពស់សន្តិសុខសណ្ដាប់ធ្នាប់សង្គមនិងបង្ការខ្លួនពីផលប៉ះពាល់ដោយសារតែអំពើដូចខាងដូចបានរៀបរាប់ខាងលើតាមរយៈការរាយការណ៍មកណូតូកតាមរយៈលេខទូរស័ព្ទ6789ជារៀងរាល់ម៉ោងពេលធ្វើការឬក៏ផ្ញើសារមកកាន់អ៊ីមែល info@trc.gov.kh ប្រសិនបើសាធារណជនទទួលបានការផ្សព្វផ្សាយនិងមេតិកាខុសច្បាប់ឬក៏អំពីករណីដែលនៃការផ្សព្វផ្សាយនេះដោយណូតកនឹងរក្សាការសម្ងាត់ជូនផងដែរបាទលោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទូរទស្សន៍អ្នកជំនាញទីគោរពរាប់អានមុននឹងបញ្ចប់កម្មវិធីយើងខ្ញុំសូមអនុញ្ញាតជម្រាបជូននៅការព្យាករណ៍អាកាសធាតុសម្រាប់ថ្ងៃនេះនៅក្នុងខេត្តពោធិ៍សាត់សម្រាប់ព្រឹកនេះគឺមេឃមានពពកមធ្យមសីតុណ្ហភាពអបបរិមា26អង្សាសេនិងអតិបរិមា34អង្សាសេពេលរសៀលមេឃមានភ្លៀងពីមធ្យមទៅខ្លាំងសីតុណ្ហភាពអបបរិមា26អង្សាសេនិងអតិបរិមា34អង្សាសេពេលយប់ឯណោះវិញមេឃមានរលឹមរយស្បៃសីតុណ្ហភាពអបបរិមា26អង្សាសេនិងអតិបរិមា34អង្សាសេលោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តនិងទូរទស្សន៍ទីគុណ